Nè. Ừ. Ô,
โอ้ไรตะเมาจังพี่น้องว่าตะเมาเตี้ยบานไงนึกมันไงเนี่ยได้บานโจเตี้ยพ่อអស់ឡើយអីពេលទៅមិនអត់ខែ100000តែនិយាយគាត់តើមួយទីទីគេការមិនជាតាមអាចទៅលួនទៅតាមអត់ចាំតែមានអត់មានតែពលេបានមួយចង់ថាអាចទៅពេលពេលថាអាការៈរបស់អីនឹងវាមិនសមឈឺចិត្តមកវាអាចតាមខាងអីអីតាមតែអាការៈរបស់អីនឹងវាមិនឈឺខ្លួនបាទអញ្ចឹងអាការៈរបស់អីនឹងឈឺខ្លួនណាបងមិនឈឺឈាមវាអត់ទៅអីទេអត់ជឿផ្លោះលីតើអត់គួយលីគេអត់ជឿទេយើងមានបាត់កូនអោយនេះណាកូនគួយទៀតគួយដល់ណាឡានឯងមកផនអូផនផនទៅឡើងដល់ចុងអត់តឡើងទេងាប់ហើយតកែនោះជុំកែបានលុយហ្នឹងហើយឡាយតាគេចុះឡើងដល់ចុងបាត់ពាក្យកណ្ដាលថាគិតទៀតទៀតណាទៀតតកែដាច់ពីយកទៅម៉ែណាទៀតតាមមកឡើងបាក់អត់អលុំទុកទៅបាក់បាក់តាមកមែននេះតាមគល់ខ្ពស់នេះទីទុំទៅមើលអត់យកទៅទៅមើលតែឃើញឯងឃើញតែវាគ្រប់មកហើយវាសុំតែបាក់អូតាមមកណាឬតាមជើយើងទេបាទ